រឿងពីរយ៉ាងដែលធ្វើឲ្យការញ៉ាំផ្លែប៉ោមរាល់ថ្ងៃអាចជួយសម្រកទម្ងន់បានសម្រាប់យើងទាំងអស់គ្នាសុទ្ធតែដឹងហើយថាមួយថ្ងៃញ៉ាំផ្លែប៉ោមមួយផ្លែអាចជួយសុខភាពល្អបាននិងមិនចាំបាច់ត្រូវការគ្រូពេទ្យព្យាបាលទេប៉ុន្តែរឿងពិតប្រាកដមួយនេះគឺថាវាក៏អាចជួយឲ្យសម្រកទម្ងន់បានដែរមូលហេតុដែលការញ៉ាំផ្លែប៉ោមរាល់ថ្ងៃអាចធ្វើឲ្យអ្នកសម្រកទម្ងន់បានណែនោះដោយសារហេតុផលខាងក្រោមទាំងពីរនេះ1ជាតិសរសៃផ្លែប៉ោមសម្បូរទៅដោយជាតិសរសៃដែលវាជាហេតុផលដ៏សំខាន់បំផុតក្នុងការសម្រកទម្ងន់ព្រោះវាជួយទប់ស្កាត់អារម្មណ៍នៃការឃ្លានអាហារបានជាតិសរសៃក៏បង្កើនការឆាប់ឆ្អែតនិងការឆ្អែតបានយូរដែរជាមធ្យមផ្លែប៉ោមមួយផ្លែមានជាតិសរសៃប្រហែល4ទៅ5ក្រាមសម្រាប់មនុស្សប្រុសពេញវ័យអាយុក្រោម50ឆ្នាំគួរតែញ៉ាំជាតិសរសៃនេះប្រហែល38ក្រាមក្នុងមួយថ្ងៃខណៈពេលដែលសម្រាប់មនុស្សស្រីគួរញ៉ាំ25ក្រាមក្នុងមួយថ្ងៃ2កាឡូរីទាបផ្លែប៉ោមមានកាឡូរីទាបជាងផ្លែឈើដទៃដែលអាចប្រើជំនួសការញ៉ាំបង្អែមដែលមានកាឡូរីខ្ពស់បានដូច្នេះវាល្អសម្រាប់ការទទួលទានបន្លាទម្ងន់ហើយស្រកទម្ងន់ទៀតផង